đi hồi nãy anh trong thế nào hồi nãy trong ban lôi chui lụng cho nãy nghe thì lụng cho nãy chứ ấy alo nãy tập trong trai hồi nãy giờ buồn buồn đọc lắm mình nơi sọc á kêu tập làm đọc như đây mình cô nó hay hồi nãy trong ban là bỏ lọ đi trai mình hồi nãy sắp trai hồi nãy trong ban cả sao đi trai hồi nãy trong ban là bỏ lọ đi trai hồi nãy mới khơi khơi trai miên thủ sập lọ khơi lôi chờ nè đây mới cái trai sạch như là caกระบอกลอยใจมีลอยปิงปิงตัวซับหล่อวันไหนกัดมือเต้เอาแล้วไหนสิแม่จะพร้อมพร้อมนึกสองก็เกี่ยวกับดอกเช่นยังได้มีคนเอาให้choไหนอยู่ประมวลดอกให้อ้นวันไหนถ่วมเต้บัดแน่เต้ตามมาเมาตามเมาเฮาให้อ้นanh bạn chết hiện ấy nhưng mà có nam men thế bắn mạng tay nhưng bập bong nhưng trao chẳng có sự này nhưng có thời gian nhưng men rồi mua nhưng chiêm mà được đó anh cũng cất chân lý do khỏi ó men astray lời kê vì nị chai là luôn anh ó ba này hãy nợ men mạng pa men tai hãy men lục dơi như khi lục dơi phải hãy na hay hãy nợ men nhạc cụ là men nhông thôi chỉ mình ó nhưng cho khai xin nẹm miên á thơm mà vô bắn khai xin nẹm miên thơ nẹ có cái bơm như ấy chân thì vì anh không phận hiện nữa thua tha pe đại dương miên chùm nát dương nằm bia nà cột ó anh thời chăm na nên ấy sao chỉ miên chùm nát tê thì vì mau xả tai ọt đai chỗ hồng thân nè khu xua họ anh thì vì mau hiền với na sao bạn cho đến na bán anh chẳng ô cái bộ bông ta cái bộ bông nó lôi chờ nó na hai đây này hồi bán hai này vô anh chẳng thì nhưng có bật ra tha đau vô bắn cho từ ôi này lo nè bọn này không quên lo đời này sao bông ơi này tụi nhâm ấy ở đây trai chắc là này tụi nhâm ấy ở bông pa tơ nàyผมthơ ôn thua bông ớt thế đi hồi nãy anh trong thế nào hồi nãy trong ban lôi chui lụng cho nãy nghe thì lụng cho nãy chứ ấy alo nãy tập trong trai hồi nãy giờ buồn buồn đọc lắm mình nơi sọc á kêu tập làm đọc như đây mình cô nó hay hồi nãy trong ban là bỏ lọ đi trai mình hồi nãy sắp trai hồi nãy trong ban cả sao đi trai hồi nãy trong ban là bỏ lọ đi trai hồi nãy mới khơi khơi trai miên thủ sập lọ khơi lôi chờ nè đây mới cái trai sạch như là caกระบอกลอยใจมีลอยปิงปิงตัวซับหล่อวันไหนกัดมือเต้เอาแล้วไหนสิแม่จะพร้อมพร้อมนึกสองก็เกี่ยวกับดอกเช่นยังได้มีคนเอาให้choไหนอยู่ประมวลดอกให้อ้นวันไหนถ่วมเต้บัดแน่เต้ตามมาเมาตามเมาเฮาให้อ้นเอาแล้วไหนสิแม่จะพร้อมพร้อมขอcái mưa nghe nó ôn ở này mưa ở này tôi hiển áพวกมาở này cái mưa nghe ở này mình trai sinh tô hay mẹ dây trai ra mà chấm hiên kho hay trai sọp phương này trai con phải chăng này miên lôi một chơi mẹ dây mau bị anh khuôn anh năng ấy công ty tầm đạm họ đã dây anh nha cứ chỉ mấy say đẩy lốp lắm ở tên này khô nhưng mà ban tăng chất phương chăng ấy này khô anh khó khuôn anh chấm
ចាំមើលយើងនឹងទៅប្រាប់យាយឯងថាឯងនេះឈប់រៀនហើយទៅធ្វើរឿងស្មោកគ្រោកអស់ទាំងហ្នឹងលុយដែលឯងបានមកគឺជាលុយដែលស្មោកគ្រោកឯងខ្លាចហ៎ឯងខ្លាចគេមើលងាយឯងហ៎ឯងខ្លាចភាពក្រមែនទេបានចែកទៅដើរផ្លូវខុសធ្វើរឿងចឹងហ៎អត់ទេបិទវាជាការយល់សប្តិពិតមែនប៉ុន្តែវាដូចជាការពិតបើយើងដើរខុសមួយជំហានហើយយើងមិនអាចដើរត្រឡប់ថយក្រោយបានទេធ្វើជាមនុស្សកុំចង់លុបលន់ឲ្យសោះកុំធ្វើតាមផ្លូវកាត់ចាប់ពីថ្ងៃនេះទៅខ្ញុំនឹងក្រោកឈររឹងមាំហើយខំប្រឹងរៀនឡើងវិញខ្ញុំនឹងហ៊ានប្រឈមមុខពីអ្នកដែលធ្វើបាបខ្ញុំនឹងក្លាហាននៅក្នុងការប្រាប់គ្រូបើសិនជានរណាម្នាក់ធ្វើបាបខ្ញុំអរគុណម៉ាក់យាយចៅស្រឡាញ់យាយណាស់ចៅនឹងខំប្រឹងធ្វើជាមនុស្សល្អអរគុណអ្នកគ្រូនិមលដូចគ្នាអ្នកគ្រូបង្រៀនខ្ញុំដោយមិនយកលុយអ្នកគ្រូតែងតែណែនាំឲ្យខ្ញុំដើរតាមផ្លូវល្អអរគុណអេរិកដូចគ្នាអរគុណវត្តមានឯងដែលបានចូលមកក្នុងជីវិតគ្នាវីដេអូនេះឧបត្ថម្ភធំដោយគ្រីមលាបមុខម៉ាក់វិមាល័យទំនាក់ទំនងផ្សាយពាណិជ្ជកម្មតាមរយៈលេខទូរស័ព្ទ081 700 933ដើមសូមអរគុណខ្ញុំហ៊ានធានាបានថាឈុតមុខក្រែមម៉ាក់វីម្ល៉ៃបងប្អូនប្រើដំបុកធានាថានឹងជាប់ចិត្តហើយដកចិត្តមិនរួចបើបងប្អូនប្រើរួចហើយមិនពេញចិត្តខ្ញុំឲ្យធានាថាបងប្អូនយំមកគុកកណ្ដាលក្បាលខ្ញុំហ្មងមិនថាអ្នកដែលមានបញ្ហាជាប់សរសៃជាប់ឈាមជាប់ដោយសារកំណត់កូនជាប់ដោយសារកម្ដៅថ្ងៃជាប់ដោយសារគិតច្រើនមុខខ្មៅស្អាតមិនស្រស់ថ្លាជួយទៅភ្នែកជួយថ្ងាបញ្ហាមុខខ្មោចមុខប្រហោងមុខមុនរោគទទួលរង្វាន់ដែលស៊ីបងប្អូនប្រើទៅមានអារម្មណ៍ថាដូរបានស្បែកមុខផ្សារជាថ្មីត្រឡប់មកវិញតែម្ដងបាទខ្ញុំហ៊ានធានាអាងបងប្អូនដោយសារខ្ញុំប្រើខ្លួនឯងគឺវាទទួលបានផលខ្លាំងជាទីគាប់ចិត្តតែម្ដងបងប្អូនមនុស្សដែលហៅថាមុខស្អាតខ្មៅខ្លាំងហើយជាពិសេសមុខដែលមានមុនណាបងប្អូនដោយសារមិនខ្ញុំបខានប្រើផលិតផលមួយរយៈធំហើយគឺខ្ញុំបណ្ដោយខ្លួនឯងដោយសារខ្ញុំរវល់ខ្លាំងមែនទែនអញ្ចឹងខ្ញុំចេញទៅថតចេញទៅខ្ញុំអត់ដែរខ្វល់រឿងថាត្រូវការប្រើផលិតផលដើម្បីការពារស្បែកមុខឯងគឺខ្ញុំអត់ខ្វល់ទេគឺខ្ញុំគិតតែពីរឿងគិតតែពីទៅថត make up យកតែម្ដងដល់ពេលចៃដន្យឯងខ្ញុំទៅជួបបងណងគឺគាត់ក៏ប្រាប់ថាអូនឯងបណ្ដោយមុខខ្លាំងមែនយើងមកសម្ដែងហើយបណ្ដាញបណ្ដាញខ្ញុំថាបងខ្ញុំមិនដឹងថាប្រើផលិតផលអីព្រោះខ្ញុំជប់ប្រើផលិតផលយូរហើយខ្ញុំអត់ហ៊ានប្រើអីទៀតខ្ញុំខ្លាចខូចមុខទៀតថាឥឡូវឯងយកផលិតផលបងទៅប្រើមួយឈុតអូនឯងប្រើមិនបានផលទៀតឯងយកមកគប់កណ្ដាលក្បាលបងទៅរៀនសងលុយឯងវិញទៀតសាក់របស់ទិញពីគាត់មួយឈុតនឹងយកមកប្រើបងប្អូនហើយមានសេរ៉ូម collagen មានលេខយកទៅទិញមាសបូករួមជាមួយនឹងការពារកម្ដៅថ្ងៃ SPF 50បូកបងប្អូនហើយគាត់ថា7ថ្ងៃបើមុខអូនឯងមិនប្រែប្រួលយកមកឲ្យបងវិញបងប្អូនឯងបាច់7ថ្ងៃខ្ញុំប្រើតែ3ថ្ងៃខ្ញុំមានអារម្មណ៍ថាស្បែកមុខខ្ញុំភ្លូរលុងតឹងណែខ្លាំងមែនទែនព្រោះថាដំបូងឡើយពេលយកអញ្ចឹងខ្ញុំលុបមុខឲ្យស្អាតអញ្ចឹងខ្ញុំលាបជាមួយនឹងសេរ៉ូម collagen ព្រោះដោយសារសាច់សេរ៉ូម collagen នេះគឺសាច់សេរ៉ូមវាឡងស្អិតឡងតាយហ្មងបងប្អូនណាព្រោះអីគេចម្រាញ់មកពី collagen នេះណាមួយរូបមន្តរបស់គេនឹងវាល្អអញ្ចឹងបងប្អូនមើលឃើញអត់មានក្លេកក្លាក់ឬក្លេកក្លោកទេបងប្អូនគ្រាន់តែថាយកឡើងអញ្ចឹងយើងលាបជាមួយនឹងសេរ៉ូម collagen ដែលសពពេញផ្ទៃមុខយើងម៉ាស្សាវាអញ្ចឹងណាដល់ពេលរួចហើយក៏យើងលាបជាមួយនឹងយកទៅតិចមាសយើងលាបបាច់ច្រើននេះតាំងទីបងប្អូននិយាយថាខ្ញុំស្រឡាញ់ខ្លាំងមែនទែនស្បែកមុខយើងមានអារម្មណ៍ថាភ្លឺតឹងរលោងស្អាតខ្លាំងមែនទែនខ្ញុំមនុស្សគេហៅថាជ្រុងទៅភ្នែកជ្រុងតាថ្ងៃធ្លាប់តែមានបញ្ហាអញ្ចឹងដល់ពេលឥឡូវវាអន់ថយច្រើនខ្លាំងមែនទែនខ្ញុំប្រើតបានមួយឈុតផងមានអារម្មណ៍ថាស្បែកមុខខ្លួនឯងភ្លឺស្អាតថ្លាខ្លាំងមែនទែនថាដល់ពេលខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តខ្លាំងពេលដែលខ្ញុំជួបប្រទេសជាមួយនឹងផលិតផលល្អហ្នឹងហើយបងប្អូននេះមួយឈុតគាត់ហ្នឹងគឺមាន3ហ្នឹងអញ្ចឹងបងប្អូនប្រើមិនត្រូវគេធានាសងលុយវិញបងប្អូនខ្លាចអីនឹងសាកត្រូវទេហើយខ្ញុំក៏ហ៊ានធានាអះអាងដែរបើប្រើពីខ្ញុំមិនត្រូវក៏ខ្ញុំហ៊ានធានាសងលុយដូចគ្នា